ក្រន់តែជាយិនជំនីរបស់ព្រះអិនតែប៉ុណ្ណោះទេក៏ប៉ុន្តែជាវត្ថុស្រីមង្គលមួយក្នុងបណ្ដាលសិរីមង្គលចំនួន108របស់ស្ដេចចក្រពត្តិថែមទៀតផងជាពិសេសដំរីសវត្តមានសัญลักษณ์មាសមួយចំនួនដែលមានឆ្លាក់រូបដំរីពីលើក្បាល1ឬ3ក្បាលដែលបុព្វបុរសខ្មែរបានប្រើជាយន្តនៅទួលគោកស្វាយនិងខេត្តឡុងអាងសតវត្សទី7ជាភ័ស្តុតាងស្រាប់ទន្ទឹមនឹងនេះគេក៏បានឃើញនៅសัญลักษณ์មាសដូចគ្នាដែលមានរូបដំរីឆ្លាក់នៅពីលើនៅទួលកូឋាននៅខេត្តទៀងយ៉ាងយន្តទាំងនោះក៏ស្ថិតនៅក្នុងសម័យកាលដូចគ្នាគឺរវាងសតវត្សទី7បើតាមការសន្និដ្ឋានរបស់អ្នកបុរាណវិទូវៀតណាមនៅក្នុងប្រព័ន្ធគំនិតបុរាណដំរីតំណាងឲ្យភាពត្រជាក់ត្រជុំព្រោះវាជានិមិត្តរូបនៃទឹកភ្លៀងហើយក៏ជាប្រភពនៃភាពផូរផង់ឬក៏ទ្រព្យសម្បត្តិផងដែរទឹកតាំងខាងលើនេះសឲ្យឃើញថាដំរីក្បាល1និងក្បាល3ដែលជាសត្វអច្ឆរិយៈនេះត្រូវបាននាំចូលតាមរយៈការផ្សព្វផ្សាយនៃលទ្ធិសាសនាឥណ្ឌាត្រូវបានខ្មែរចាត់ទុកថាជាអតិទេពរងឬបន្តបន្សំជាទីគោរពសក្ការៈរបស់ខ្លួនតាំងតែពីដើមសតវត្សទី1មកម្លេះប៉ុន្តែក៏ត្រូវជាបដែលថាខ្មែរដែលជាជនជាតិចាស់ក៏ធ្លាប់គោរពបូជាសត្វដំរីនេះផងដែរដោយគេចាត់ទុកថាជាសត្វកម្រជាសត្វប្រកបដោយឥទ្ធិពលមានបុណ្យបារមីដ៏ឧត្តុង្គឧត្តមគួរជាទីកោតខ្លាចនិងមានគុណបំណាច់មុនឥណ្ឌូរូបនីយកម្មទៅទៀត